បងជួបបោះព្រះវាបងបោះព្រះវាទៅវាបានបានស៊ីវាខ្លាច់គ្នាបាទបោះព្រះទៅបានជិះទៅបានអត់ទេអត់ទេរបស់ខាងទីរបស់គាត់ពោលលើThank you.
Terakhir.